នេះគ្រឿងផ្ទាល់ខ្លួនរបស់កណានេះគុណដោយសារពួកយើងមករស់នៅប្រទេសគេហើយទៅទម្លាប់ទំនៀមសាសគេដូចថាម្នាក់ម្នាក់ធ្វើ birthday គ្រប់គ្នារាល់ឆ្នាំហើយដែលកណាដឹងក្តីមកខ្មែរយើងដែលអត់មានដែរទម្លាប់ឃើញធ្វើ birthday birth អីរាល់ឆ្នាំអញ្ចឹងឯងប៉ុន្តែមករស់នៅប្រទេសនេះម្នាក់ម្នាក់ដូចថាដូចសំខាន់មែនតើមហាសែនសំខាន់លើសពីសាសគេទៅទៀតអញ្ចឹងចំពោះកណាគិតថាអត់សំខាន់ទេ birthday ហើយដោយសារកូនកើតនៅស្រុកនេះម្នាក់ម្នាក់ធ្វើគ្រប់គ្នាដល់អញ្ចឹងទៅកណាកូនកណានឹងកាលនៅតូចតូចយើងចេះតែធ្វើលួងចិត្តឲ្យវាទៅណាដល់ពេលធំទៅកណាអត់ដែរធ្វើឲ្យឯងពួកគេអត់និយាយទេគ្រាន់តែកណាយល់ពីអារម្មណ៍របស់គេដូចថាគេមានអារម្មណ៍ថាម៉ាក់ប្រហែលអត់សូវស្រឡាញ់កូនអីអញ្ចឹងណាចាហើយកណាក៏ទុកក្នុងចិត្តនៅស្ងៀមដូចថាអត់ដឹងថាយកហេតុផលអីមកបញ្យលដោយសារពេញភពនឹងគេធ្វើគ្រប់គ្នាហើយកណាម្នាក់ឯងគិតខុសគេអញ្ចឹងអត់ដឹងថាបញ្យលគេយ៉ាងម៉េចព្រោះតែពេល birthday ម្ដងម្ដងសវឹងញ៉េរញ៉ៃពេញនឹងកណាគិតថាអត់ល្អហើយជាពិសេសចាំបាច់ឲ្យអត់ដែលថាម្ដាយត្រូវតែធ្វើ birthday ឲ្យកូនដោយចិញ្ចឹមកូនតាំងពីតូចរហូតមកដល់ហើយដល់អត់បានធ្វើអីគេគេធ្វើគ្នាគេបើសិនជាយើងអត់ទៅគេអន់ចិត្តនឹងយើងទៀតខុសដល់អញ្ចឹងគួរមានអ្វីទៅបញ្យលគេទៅកណាប៉ណ្ណឹងស្វាឃើញគេបោះ birthday ផឹកខួបពេលពីពេលផឹកខួបស្អីទៀតកាផឹកបុណ្យខ្មោចម៉ែផឹកបុណ្យកតញ្ញូផឹកដល់ពេលដាក់ទៅមកមកទឹកទល់មកទឹកសើកាលិនដាសម្រាប់ផឹកទាំងអស់ហ្នឹងមានរឿងមួយប្រពន្ធគេងវប្តីសុំឲ្យបងឯងឈប់ផឹកទៅតែអញ្ចឹងពួកប្តីផឹកអស់ថ្ងៃហ៎ប្តីថាអញ្ចឹងសុំផឹកតែ2ដងឯងមួយខែហើយប្រពន្ធហ្នឹងបើបានអញ្ចឹងខ្ញុំកោសក់ថ្វាយព្រះមែនគាត់ផឹកតែ2ដងមែនគាត់ផឹកម្ដងកន្លះខែតាមពិតបើយើងនិយាយពីហេតុផលកំណើតមានអីត្រូវសុបាយផងកំណើតជាទុក្ខធាតុពិតកំណើតជាទុក្ខទុកគ្រប់យ៉ាងដោយសារតែអាកំណើតនឹងឲ្យវានាំមកដូចយើងស្ដាប់លោកសូត្រថាសកបរតេវតុកតោមនសបាយាសាសម្បវន្តិជារាជាធិមរណៈទុកសោកបរតេវៈតោមនោះទូចិត្តជាងគេទាំងអស់ចិត្តទាំងអស់ក៏ដោយសារតែអាចកំណើតនឹងវានាំមកធាតុពិតបើយើងគិតតាមតួបញ្ញាធម្មតាកំតន់គិតតាមតួអង្គបញ្ញានៃការត្រាស់ដឹងធម៌នឹងយើងគិតជាភាសាសាមញ្ញដែលយើងគិតឃើញថាថ្ងៃកំណើតរបស់កូនគួរតកូនអ្នកគិតវិញជាថ្ងៃលំបាករបស់ម្ដាយអានេះបើយើងគិតជាសជីវធម៌ធម្មតាណាមិនមែនជាថ្ងៃដែលខ្លួនឯងត្រូវសប្បាយទេគឺជាថ្ងៃដែលកប់បីធ្វើអ្វីមួយយ៉ាងតបគុណមេត្តាពីព្រោះជាថ្ងៃដែលម្ដាយធ្លាក់ឈាមទាំងធ្លុកថ្ងៃនោះថ្ងៃនោះដូចយើងនឹកឃើញដល់ថ្ងៃកំណើតប្រពន្ធអីចឹងមែនជាថ្ងៃយើងឲ្យប្រពន្ធធ្វើឲ្យយើងទេតាមពិតយើងអរគុណដល់ការកើតឡើងរបស់ប្រពន្ធហ្នឹងដើម្បីយើងបានស្ដាប់ធម៌អីចឹងទៅណាអាហ្នឹងយើងអ្នកយល់
Vấn đề được nhôm lực làng mình thà kênh chân ở ta hơi nâng à kênh chân ở ta hơi để dân nghĩa tô na muối dân nó bị khó kê rồi khó kê tôi bị bà nhà hà ruột cốn tay từ bên mật phẹt mà dùl bị bà nhà hà nâng bà sân được tam dân có mình ấy đấy bên được có ở sở bài chết với mình trong tập bà nhà hà dân ruột cốt tôi cho ruộng bớt đề mật phẹt mùi kê cho khuôn anh mấy cô mình thử nị anh chỉ sùng pít sùng cung chỉ sùng pít sùng cung á đó cất cất tới tham gia cất tới tham sắc tới với đang bên lôi tụ chụp liên kê ở đây bồn tịch tục bồn đề tịch tục cả tịch tục khu bảo bìa bị bìa nàng à thợ ban thôi bồn tay mà nẹt thợ ôn hướng nâng thợ ban thợ ban phần về thợ ôn thà từ sọc mai chẳng đây miền tây từ lối ao vào bốc mà đái miền tây từ lối từ chụp liêng miền việt phước ban co phần tai vui ở trong cả lại ban và giao họ ngay vì thi chụp liêng nó hạ đôi chị business từ vinh từ màu chẳng đôi ca chẳng nè khán nó cố thắng ở trong ca ấy thông đó mới mai ở quạt thà ý anh tôi si ca kêu du hỏi anh mình vào mồ lôi bị kề mà về mặt khánh nhé không biết bằng cô lấy thế mà tha bụi là hàm được không rồi chọn ban bị kề là hôn không mấy đó bao chia bằng cô bớt bạc cát á mà cứ tha cua bạc cát vập và thua thay mối bột cá u tê ho thả lâu chiều nay mà mơn đờ lát mẹ một hộp nẹn chơi mau pizza cho mà bạch tròn bạch ấy đấy à nâng hai thằng bằng cô nẹn một bằng pin tiền ở nhóm ở khi ông cao chia bằng cô hả? Good. Nâng à, những phơi hói vậy? Oh, good. Nâng à, nâng. Anh nâng viết miên feeling thay đàn á chụp biện đàn á đi. Nâng à. Kì ọt vô lôi thế. Nâng à. Trâu à. Nâng à. Nâng kì nâng miên chật là ồ còn bao ạ. Thế nế. Kì ọt chong ban xây thế. Nà, tích màn bàn này trời à trời à xong bây ta tự chọn và hai lần ca kia chọn dân nó kia ọt sợ bài chất đấy phù tùm ninh về là ơn hay thơ mà chê ta thang miệng cuốn miệng cuốn sẽ quan co khúc khu nê chá bà khai sốc máy chi mật xung bay rồi tụ pram rồi anh đang mật xung mật xung mới nè còn ba khác bạn vẫn đang phong con tay bắt si ca kế khác mà khác sự bột buồn khỏe mày khác chơi kế sân tụ chọn ca kế bạn sân xong rồi mẹ buồn anh gọt miên mẹ buồn một buồn gọt miên chui mẹ gọt miên họ ngay nung ngoạp đôi xa ta à rương chọn đại ca hay nung chụp liền đang mỏng hay thằng mẹ bên đại tới tới bên lư tật ôn tam lan đặt mặt tật ôn nhỉ nâng Mother's Day, Father's Day, Birthday, Kids Day, Christmas, Woman's Day, Woman's Day, sao ngày giờ văng quá? Nâng à, anh nâng lơ dân sắt luôn dơ ngay, nâng à, trời từng tạm bật chưa sọc tạm thế. Trời trời xong cung kia lỗ lắm xong birthday tôi chứ mà miếng ấy ai cái đó cuốn còn phải lần lắm tờ mai ấy cái khi sạc mũi nó cứ bị bàn nâng à bạch ấy chứ nào này nâng à nhưng không I will invitation nhưng dừng dồn khẩu nâng à nhưng chỗ tôi là team present chứ tin chứ à nâng dương về lơ dương chứ dương này nâng à nhưng chỗ chất là thứ ấy ở khăn dương gì nâng à dương
អត្តជួយយើងមានចឹងត្រូវតូនក៏រៀងមកហាក់ព្រលឹមឡើងថាហាក់ទីអាហ្នឹងពួកអូស្ត្រាលីហ្មងហ្នឹងមើលមិញនិយាយឲ្យដឹងតិចហើយអាហ្នឹងវិបត្តិអវិបត្តិសង្គមរបស់វិបត្តិសង្គមរបស់យើងគឺយើងចានតែធ្វើអីដែលវាខុសដោយតែយើងស្ដាប់ធម៌ពុទ្ធចឹងពុទ្ធទូមានព្រមបដៅឲ្យយើងល្អណាស្អីក៏ដោយគឺដំបូងមានល្អឲ្យខំប្រឹងប្រែងរៀនសូត្រខំអីសពបែបយ៉ាងតែចំពោះយើងចានតែយល់ខុសថ្មីយើងចានតែយល់ខុសដូច birthday បើអីចឹងគឺថាកូនចៅនៅលើយើងក៏តែនៅពេលឪពុកម្ដាយដែលយើងចាំតែយើងការអប់រំបារៅទូមានកូនចៅយើងសំខាន់ដូចគុណមានពុទ្ធខាងលើចិត្តជួនកាលយើងទិញ present ឲ្យវាច្រើនណាស់តែចិត្តយើងយើងអត់មានខ្វល់នឹងវាទេជួនកាលកូនខ្លះវាមិនខ្វល់នឹងរបស់របរលុយកាក់ឲ្យវាតែវាចង់តែសេចក្តីតែស្រឡាញ់ចំពោះវានឹងយើងប៉ុណ្ណាជួនកាលអ្នកខ្លះមានលុយច្រើនណាស់គេទិញឡានឲ្យកូនជិះតែវាអត់ដែលមានសេចក្តីថ្នាក់ធ្នូចំពោះវាទេគឺថាបើលំឡើងទៅបាត់ប្រលប់ចូលមកគេការជួបជុំជជែកគ្នាអត់ដែលបានអង្គុយបាយជាមួយគ្នាផងណាចង់បានអីកូនឯងយកទៅតែវាមិនមែនជួនកាលក្មេងវាមិនមែនចង់បានអីដែលយើងឲ្យវាទេតែវាចង់សេចក្តីស្រឡាញ់ឯងចេញពីចិត្តយើងអាហ្នឹងដែលយើងយល់ច្រឡំយើងយល់ច្រឡំខ្មែរយល់ច្រឡំចាស់រហូតទៅធ្វើបុណ្យចឹងណាកណាមើលក្នុងសង្គមខ្លួនឯងរងថ្ងៃបុណ្យធ្វើយូរទៅដែលកណាវរីយូរទៅទៅជាបុណ្យយើងទៅសាបវាអត់មានន័យអីក្នុងធ្វើបុណ្យក៏ឲ្យទៅជួបមុខសបុតបុណ្យផ្កាបុណ្យកឋិនបុណ្យផ្កាបុណ្យតែអ្នកដែលធ្វើបុណ្យអត់យល់ថាក្នុងចិត្តធ្វើបុណ្យយ៉ាងម៉េចទេដែលយូរទៅកណាមិនខ្វល់រឿងបើសដែរតែរឿងធ្វើបុណ្យនេះបុណ្យគេគុណឲ្យសបុតមកកណាទៅចូលបុណ្យណាជាពេលខ្មែរយើងទោះជាលុយគេក៏ខ្ចីលុយដើម្បីចូលបុណ្យដែរអានោះវា pressure យើង pressure ក្នុងសង្គមយើងច្រើនយូរទៅទៅជាខ្លាចបុណ្យនៅឃើញគេហៅអញទៅទៅវត្តគេជួបអញឲ្យសបុតអញទៀតលេងដល់ចឹងធ្វើឲ្យសង្គមយើងអត់ស្អប់ពុទ្ធសាសនាអ្នកខ្លះយល់ឃើញថាអីឃើញតែធ្វើបុណ្យហើយបុណ្យឥឡូវអត់មានធ្វើបុណ្យស្រួលទេបុណ្យគឺបុណ្យរៃតលុយតាដូចធ្វើកឋិនចឹងដឹកកណាធ្លាប់ grow up នៅស្រុកខ្មែរនៅពេលថាបុណ្យកឋិនគឺយើងសប្បាយណាស់យើងរៀបចំតាក់តែងសពអីហែទៅតែនៅនេះឥឡូវបុណ្យកឋិនគឺយើងអត់ឲ្យជួបខ្ញុំឲ្យតលុយមកបានគេទៅបាត់ដូចនេះយូរទៅវាប្រពៃណីជាតិយើងធ្វើបុណ្យធ្វើទានវាអត់មានគាត់ទៅជួបគ្នាលុយទៅពីដើមយើងបុណ្យនៅស្រុកខ្មែរតាមភូមិតាមស្រុកយើងជួបជុំគ្នាយើងមកធ្វើមហូបអីវាសប្បាយមិនបាច់មានលុយកាក់អ្នកណាមានក៏យើងតែឥឡូវអត់ទេដែលយើងមកអ្នកនបរទេនេះសង្គមយើងគឺគិតតែពីលុយទៅងាកបុណ្យងាកបុណ្យអាហ្នឹងដែលជាធ្វើឲ្យបញ្ហាសង្គមនៅយូរទៅក្មេងសាក្រៅវាសួរអូស្ត្រាលីវាសួរអាហ្នឹងបុណ្យហ្នឹងដើម្បីអីគេធ្វើអីដូចយើងទាំងមើលដែលយើងធ្វើវាខុសពីសង្គមគេនេះយើងគិតតែសង្គមគេនេះគេអត់ធ្វើដូចបងដូចយើងទេតែហេតុអីក៏ស្រុកគេមានម៉េចហេតុអីក៏ប្រជាជនគេអត់មេត្តាដូចប្រជាជនយើងហើយយើងមួយថ្ងៃមួយយើងគេទៅធ្វើបងតែយើងអត់យល់ន័យថាក្នុងបងនឹងត្រូវធ្វើម៉េចដូចកណាសួរគុណហ្នឹងតើរៀនពុទ្ធសាសនារៀនដំបូងពីស្អីពួកខ្មែរយើងអត់មានយល់ទេកណាមើលទៅគឺអត់យល់ថាតើពុទ្ធសាសនានឹងទៅអីចំពោះកណាផ្ទាល់ពុទ្ធសាសនាគឺអ្វីអនឡាញយើង living យ៉ាងម៉េចគឺច្បាប់គេយើងគ្រប់ច្បាប់ពុទ្ធបដាឲ្យស្អីហ្នឹងយើងធ្វើខុសច្បាប់យើងត្រូវដូចជាវិន័យពុទ្ធនោះវាຮູ້នៅក្នុង society ដែលយើងຮູ້នៅគេមានច្បាប់យើងត្រូវគ្រប់ច្បាប់អានោះវាអត់មានទូមនុស្សអីយើងទាំងអស់តែយើងអត់ដែលយកវិន័យពុទ្ធនឹងមកនិយាយដាក់ក្នុងការចាំមកណាមិនចង់លើកពីរឿងអ្នកបួសទេណាចាំមកណាចង់សួរគុណថាតើបត្រៃបដកនឹងរៀនពីស្អីចង់ដឹងថាសងមានវិន័យយ៉ាងម៉េចខ្លះពួកកណាមើលឃើញសងពេលទេសខ្លះពីច្រើនកណាអត់ឃើញដូចថានៅមុនទេសបើស្រុកនេះមុនតែគេឡើង speech យើងត្រូវពិភាក្សា speech យើងត្រឹមត្រូវណាតែគិតតែយើងចង់និយាយពីស្អី speech នឹងយ៉ាងម៉េចកណាស្ដាប់គុណទេសខ្លះលោកមិនថាលោកអត់ចេះទេតែលោកអត់បានពិភាក្សាអីក៏ដោយតែកណាយើងអត់បានពិភាក្សាយើងនិយាយអត់គឺវាចាក់ប្រធានវានិយាយអត់មានន័យអីទេណាដូចគុណលើកមកមិញរាជាខ្លះចង់ដឹងថាចិត្តបើគុណលើកឡើងក្នុងមនុស្សសាសនាអត់ដឹងណាតែចិត្ត
ក៏ចិត្តហ្នឹងវាមានប្រមាណគេបើគុណរៀបរាប់មកអញ្ចឹងគេម្នាក់ម្នាក់អូអាហ្នឹងដែលការរៀនសូត្រពុទ្ធសាសនាអញ្ចឹងក៏ចិត្តបំបែកទៅជាប្រមាណមានខ្លឹមសារអញ្ចឹងហើយដល់ជួនកាលគុណខ្លះលោកអត់បានពិភាក្សាមិនមែនថាលោកអត់ចេះទេគឺការ prepare speech របស់យើងដូចមុនយើងចង់និយាយអប់រំដូចកន្លែងចង់ទៅធ្វើដូច meeting អីមួយអ្នកណាក៏ដោយទៅយើងត្រូវ prepare តែកាលណាយើងអត់បាន prepare យើងអត់អាចទៅនិយាយអីត្រឹមត្រូវទេហើយកាលណាឃើញសង្គមយើងចឹងបន់ក៏អញ្ចឹងការយើងចង់ទៅធ្វើអីដែលវាខុសមេគាពីដូចថាទំនៀមទម្លាប់របស់យើងអាហ្នឹងដែលកាលណាយល់ថាដូចគុណទេមកពីចានក្រាមស្ដាប់ខ្លួនតាម YouTube ឯខ្លះដែរនោះគឺគុណបាននិយាយពី real life ព្រោះយើងមិនបាច់ដឹងថាពាក្យបាលីពាក្យអីទេសំខាន់គឺអា concept ដែលយើងត្រូវយល់ទៅពីថាក្នុងចិត្តយើងយើងត្រូវធ្វើម៉េចទោះមិនចេះបាលីដូចពីចានដូចកណាអីកណាមិនចេះបាលីចេះអីទេក៏មិនតែគាត់ថាចង់យល់ពីគឺទ្រឹស្ដីរបស់ពុទ្ធសម្ដែងមកនោះដូចគុណលើកយកមកចឹងចិត្តឥឡូវពីពាក្យបេតនីតាទុកមានប្រមាណយ៉ាងគេដល់គុណលើកយើងមកដូចគុណសម្ដែងថាព្រះអង្គក៏លើកវិចិត្រមកវាប៉ះក្នុងយើងនឹងបានយើងដឹងទៅអូឃើញមានទុកយើងមួយនៅក្នុងទ្រឹស្ដីរបស់ពុទ្ធសម្ដែងដែរគេវាស្ងប់ទៅអញ្ចឹងមកណាឃើញពីច្រើនដូចគុណដូចខ្លះលោកទេអីលោកដូចអត់សូវបានលើកយក real life មកនិយាយច្រើនទៅយកពីរឿងសាច់រឿងបោះពុតតាំងពីជំនាន់ដើមមកបើលើកលើកមិនអីទេយើងអាច compare ពីការរស់នៅក្នុងសម័យដែលយើងរស់នៅហ្នឹងអាហ្នឹងគឺវាមានន័យណាក៏មាននឹងឯងស្អីក៏វាត្រូវការដាក់ goal ពីមុនណាតែកាលណាយើង set goal ខុសដំណើរយើងទៅវាខុសឧទាហរណ៍ចាស់ទួយហៅថាបើយើងចង់ឲ្យ cholesterol នឹងវាចុះអញ្ចឹងត្រូវ set goal មួយថាត្រូវហាត់ប្រាណហ្នឹងហើយហ្នឹងត្រូវ set វាឲ្យច្បាស់ហើយចាប់ដើមធ្វើហើយបើយើងខ្ជិលក៏វានៅតែ goal មួយទៅគឺ goal ខ្ជិលហ្នឹងហើយអាចហៅថា default goal ហ្នឹងអា goal ដដែលដូចតម្លៃអ្នកប៊ូរាល់ថ្ងៃញាតិញោមឲ្យតម្លៃវាអត់ត្រូវពាក្យប៉ុនទាំងអតែគ្នាហ្នឹងគេឲ្យតម្លៃថាបើលោកណាបួសទៅកសាងពហិយកសាងស្អីស្អីបានច្រើនពហិយស្អីស្អីបានច្រើនទៅគឺថាលោកនឹងបួសមិនខាតបាយទេដូចអញ្ចឹងទៅលោកមិនដឹងធ្វើអីមានតែប្រឹងរៃលុយកសាងពហិយហ្នឹងឯងឃើញទេអាហ្នឹងពាក់ព័ន្ធនឹងសង្គមឲ្យតម្លៃអញ្ចឹងផងពាក់ព័ន្ធនឹង education របស់លោកនឹងផងអញ្ចឹងលោកចង់ឲ្យមានមុខឲ្យមានមាត់មុនអញ្ចឹងក៏កសាងពហិយឲ្យដឹងថាអូអញបួសអ្នកបានកសាងពហិនេះហើយតម្លៃរបស់លោកលោកឃើញត្រឹមប៉ុណ្ណាប៉ុនតម្លៃនៅក្នុងការបួសនេះមិនមែនអញ្ចឹងណាគឺការសិក្សារៀនសូត្រឲ្យយល់ពីពុទ្ធវចនៈហើយប្រតិបត្តិដោយល្អដោយខ្លួនឯងហើយជួយដឹកនាំគេឲ្យទៅរកផ្លូវរីកចម្រើននេះជាការងាររបស់លោកសង្ឃមិនមែនការងារកសាងវត្តទេមែនទេអញ្ចឹងឯងបានថ្មាអាត្មាធ្វើវត្តមួយអាត្មាអត់ដែលរៃលុយសូមបីតែមករៀលទេអាត្មាមកអូស្ត្រាលីនេះជាលើកទីយូរជាងគេហើយមិនចាំបាច់ទល់តែរៃផងសូមបីតែអាត្មាឲ្យព័ត៌មានថាវត្តអាត្មាកំពុងធ្វើអីក៏អាត្មាអត់និយាយដែរហេតុអីពីព្រោះនោះមិនមែនជាការងាររបស់អាត្មាទេការងាររបស់លោកសង្ឃពុទ្ធប្រាប់ទាំងអស់មាន6មាន6ទី1ក្រៅអានេះក្រៅពីការយល់ដឹងខ្លួនឯងហើយបដិបត្តិខ្លួនឯងដោយល្អហើយមានការងារ6យ៉ាងសម្រាប់មនុស្សទូទៅទី1គឺត្រូវតែព្យាយាមពន្យល់យកធម៌ណាដែលល្អល្អជាគំនិតល្អល្អហ្នឹងយកមកចែកចាយនៅក្នុងសង្គមយើងហ្នឹងទី1ទី2ធម៌ណាដែលសម្ដែងពន្យល់ហើយតែក៏អត់យល់មិនអាចទុកអញ្ចឹងត្រូវតែបញ្យល់គាត់ឲ្យយល់ខំបញ្យល់បញ្យល់ខ្លួនឯងមិនយល់ពឹងគេទៀត being among ដែលនៅក្នុងវត្តហ្នឹងដូចជាឪពុកម្ដាយរបស់ញាតិញោមអញ្ចឹងមិនអាចទុកឲ្យគាត់អត់យល់អញ្ចឹងទេអត់ទេទី3ណែនាំពុទ្ធបរិស័ទឲ្យលះបង់សេចក្តីអាក្រក់ទី4
ឲ្យធ្វើសេចក្តីល្អអាក្រក់ណាអាក្រក់មែនអាល្អណាល្អមែនរាល់ថ្ងៃហ្នឹងយើងថាធ្វើតែល្អទៅវាមិនស្គាល់អាល្អហ្នឹងស្អីទៀតបើស្គាល់អាល្អហ្នឹងស្អីអត់អីទេអញ្ចឹងបានត្រូវពន្យល់ថាស្អីជាល្អស្អីជាអាក្រក់ហ្នឹងពិតរាល់ថ្ងៃតើយើងលើកតាពាក្យតែធ្វើបុណ្យមួយយើងថាហ្នឹងល្អហើយប៉ិនបុណ្យខ្លះបំផ្លាញហ្នឹងឧទាហរណ៍ដូចនៅកន្លែងអាត្មាអញ្ចឹងមានអ្នកខ្លះអាត្មាខំបៀលកតិកាផ្ទៃក្នុងរបស់វត្តហ្នឹងដើម្បីឲ្យទៅជាកន្លែង train មនុស្សមួយដ៏ល្អគឺយើងត្រូវមានកតិកាមិនចេះតែលហេតរហូតបានទេហ្នឹងញាតិញោមគាត់មកឃើញលោកល្អឃើញលោករៀនសូត្រគាត់សប្បាយចិត្តសប្បាយចិត្តចុះឡើងចុះឡើងប៉ិនគាត់ចង់នាំលោកប្រេះប្រាំងចង់ដោតទៅលេងនេះទៅលេងនោះទៅងូតទឹកឈូណាគាត់សប្បាយគាត់បានលោកទៅជាមួយអាត្មាថាអោយចុះក្រែងថាងមកថ្វាយអង្គមលោកវត្តហ្នឹងវាមិនស្ដាយដៃឯជ្រះថ្លាឯជ្រះថ្លាហ្នឹងវាមិនមែនកើតឯងទេវាផ្ទាល់មានមនុស្សនាំអាត្មាខំបៀលបានប៉ុណ្ណឹងអីចុះមកបំផ្លាញចោលវិញចឹងតាមអារំភើបកិលេសរបស់គាត់ហ្នឹងឃើញហ៎ទី5ត្រូវអនុគ្រោះពុទ្ធបរិស័ទដោយចិត្តល្អពាក្យថាចិត្តល្អហ្នឹងរាល់ការធ្វើទាំងអស់មិនមែនសម្លឹងរកការតបស្នងទេមិនមែនសម្លឹងរកការតបស្នងទេហើយលះបង់ការចំណែងខ្លួនឯងឧទាហរណ៍ថាឥឡូវខ្លួនឯងខំបញ្យលញាតញោមញាតញោមដូចមិនកែប្រែសោះឮថាអូធម្មកថាណាឬក៏លោកអ្នកចេះដឹងណាគាត់ពូកែក្នុងការបញ្យលមនុស្សនឹង invite មកដើម្បីឲ្យបាននិយាយឲ្យញាតញោមរបស់ខ្លួនឯងនឹងស្ដាប់អត់កំណាញ់បរិស័ទនឹងទុកដើម្បីខ្លួនឯងនេះហៅថាអនុគ្រោះបរិស័ទដោយចិត្តល្អដោយចិត្តមេត្តាប៉ិនមើលវត្តខ្លះអាត្មាទៅចូលមើលទៅចូលអត់បានផងខ្លាចផ្លាទៅទេសយោបរិស័ទគេអស់នោះនឹងទុកតែរបស់គាត់ចឹងទៅងប់យកទៅផងទៅហើយបើកំណាញ់ស្វិតអញ្ចឹងទៅហើយអត់ចែកអត់ឲ្យពលឺដល់បរិស័ទហើយគូឲ្យអាណិតគាត់ឯងបរិស័ទគាត់ខំជួយធ្វើវត្តធ្វើអីហើយលោកទុកតែបរិស័ទអញបរិស័ទអញឃើញទេអង្គឡៃខ្លះនេះមិនថាទាំងអស់ពេលអាត្មាទៅទេសម្ដងតាវត្តខ្លះភ័យណាពួកគេបិទអារឿងពិតនឹងយូរហើយតែអាត្មាទៅអាត្មានិយាយរឿងអញ្ចឹងហើយតែអាត្មាទៅគេភ័យហើយកន្លែងខ្លះដែលលោកមុនអាត្មាទៅទេមិនមែនលោកចូលចិត្តអាត្មាទេដោយសារគំនាបរបស់បរិស័ទបរិស័ទស្ដាប់ធម៌នោះដល់ស្ដាប់ទៅញាតញោមចង់បានតិចណាស់ដែលអាត្មាឮលោកថឹងកណាចង់មុនព្រះអង្គគ្រូទៅទេសនាកណាចង់ស្ដាប់ទៅលោកមិនដាច់និយាយអញ្ចឹងទេវាមានថាមានញោមនេះចង់បានមានញោមនោះចង់បានតែឲ្យលោកចង់បានមកលោកគ្មានទេវាមិនខុសពីស្រីច្នៃតែគ្នាទេស្រីខ្លះទេណាហ្នឹងហើយអញ្ចឹងហើយហើយដល់ពេលវាជាអៀតអញ្ចឹងដល់ជាអៀតអញ្ចឹងសួរថាពន្លឺនៃការយល់ដឹងហ្នឹងរីកទេអត់រីកខ្ជាប់នៅហ្នឹងមកធោះដែលអាត្មានិយាយរាល់ថ្ងៃនេះដែលញាតញោមបានយល់មិនមែនតាមវត្តអ្នកចែកឲ្យទេភាកច្រើនមានវត្តខ្លះក៏ចែកដែរគឺញាតញោមតាមផ្ទះតាមគេអាឋានទេដែលគាត់ស្ដាប់តាមអានេះនេះតែបើថាឲ្យតាមវត្តជួយចែករំលែកឲ្យគាត់យល់ដឹងហ្មងលោកមិនងាយកែកទេមានដែរមានតលោកក្មេងៗសម័យក្រោយបើថាលោកសកអាត្មាឡើងលើហើយសត្វមាននេះប៉ុនមេឃឯងមិនឲ្យចេះជាងលោកទេនេះឯងជាការបិទខួរក្បាលខ្មែរយើងអត់ឲ្យយល់ទេនោះអញ្ចឹងបើលោកប្អូនក្មេងៗក្រោយលោកស្ដាប់អាត្មាតាំងពីមុនបួសអីហ្នឹងបួសហើយក៏លោកនៅតែចែកអញ្ចឹងទៅវាធ្លាប់តែបើថាអ្នកប្រហែលអាត្មាអាយុប៉ុណ្ណឹងឬក៏ចាស់ជាងហ្នឹងស្បែកបើជួយចែកបើបិទបានបិទទៀតព្រោះកាលណានិយាយទៅវាដឹងដល់ដឹងឃើញទង្វើលោកខុសដល់អញ្ចឹងរឿងអីសុបាយចិត្តអញ្ចឹងអ្នកណាដែលបិទបោះសិនមកចេះហ្នឹងគឺលោកហ្នឹងហើយអាចារ្យដោះច្រើនទៀតហ្នឹងហើយព្រោះការពិតតែនិយាយទៅលាតត្រដាងញាតញោមចេះហើយតែញាតញោមចេះគាត់បាក់ហើយប៉ិនអាត្មាយល់ខុសពីគាត់ថាបើញាតញោមចេះវិញអាត្មាថាស្រួលជាងអាប្រឆោតគាត់ពេលល្ងងយើងទុកឲ្យគាត់ល្ងងចឹងទៅឲ្យគាត់ធ្វើម្ដោះគ្រោះទៅឲ្យធ្វើនេះទៅឲ្យធ្វើនោះទៅដើម្បីបានចំណេញខ្លះពីគាត់លៀមសការាងកើតគេទុកអញ្ចឹងដើម្បីអីដើម្បីទុកជាស្រែរបស់គេទុកឲ្យញាតញោមធ្វើរំដោះគ្រោះទៅអីទៅធ្វើនេះទៅធ្វើនោះទៅម្ដោះគ្រោះចុះឡើងទៅអញ្ចឹងទៅវាជាស្រែរបស់គេវាជាជាទីផ្សាររបស់គេប៉ុន្តែអាត្មាយល់ចេះវិញក្រោយពេលដែលអាត្មាបយល់មនុស្សឲ្យយល់យើងដូចជាមានណា
អានិសងនៃការសម្ដែងធម៌ហ្នឹងមែនទេសบายចិត្តនៅពេលដែលគេមក express their thanks គេយល់គេមកអរគុណណានេះជា gift អាហ្នឹងដែរថាជាអបរចេតនាដែលយើងខំធ្វើដែលយើងចង់ឲ្យគេយល់ហើយស្រាប់តែគេយល់មែនគេយល់ទៅដោះស្រាយជីវិតគេបានមែនគេមកអរគុណអាហ្នឹងជា gift ដែលថាសบายចិត្តអត់មានបានអីប៉ុន្តែអូមានន័យថាអាការរស់របស់យើងមានប្រយោជន៍ថងថាអាចធ្វើឲ្យគេបាននៅការពិតហ្នឹងហ่ะអាត្មាទៅស្រុកខ្មែរលើចឹងទៅដើរទៅតាណែហ្នឹងជួបវាមិនច្រើនទេបើប្រៀបពីអ្នកមិនតន់យល់ប៉ុន្តែក្នុងស្រុកក្នុងតំបន់យ៉ាងហោចក៏មានខ្លះតែអាត្មាទៅហ្នឹងមានអ្នកមកសេនស៊ូតែក្មេងៗម្ចាស់ហាងម្ចាស់អីអាត្មាចូលឆានឡុំសូវអស់លុយទេឯសួរថាអាត្មាដើរសុំគេអត់ទេចូលទៅហាងនៅស្រុកខ្មែរភាគច្រើនអាត្មាចូលតាមពីខេត្តមួយទៅខេត្តមួយទៅដល់ឆាន់ហើយឲ្យញាតិញោមគិតគេថា he is my idol វា idol មកយកលុយអីហ្នឹងហ่ะណ៎តាមតិចតួចចឹងហ្នឹងហ่ะមានខ្លះទៅជាមួយម្នាក់ពីរនាក់អីចឹងណាណ៎ទៅជាមួយគ្នាហ្នឹងហើយហើយចង្ហាន់ដែលកើតពីអ្នកយល់ធោយកមកប្រគេនអាត្មាឆាន់ទៅសប្បាយចិត្តហ่ะសប្បាយចិត្តថាអញអត់មានជាពាក់គាត់ទេហើយបើសិនជាប្រគេនតាមរយៈអាទម្លាប់ពីមុនណាអូលោកដឹងមកឲ្យប្រគេននោះបានបុណ្យច្រើនដូចចឹងឆាន់ដូចខ្សោះខ្សោះមែនព្រោះអីព្រោះគេបូជាសម័យពុទ្ធណាមានតែលក្ខណៈ2ទេទី1គេអរគុណព្រោះបានបើកបង្ហាញគេទី2គេជ្រះថ្លានឹងគុណធម៌ដែលលោកប្រព្រឹត្តល្អក៏គេបូជាដែរគ្មានលក្ខណៈដូចរាល់ថ្ងៃទៅសុំសុខសុំសេរីទេអត់ទេអត់ទេយើងដែលបរិស័ទយើងទៅសុំសុខសុំសេរីនឹងហើយដែលគេងាយបោកយើងអូកើតទុកអញ្ចេះទៅសួរទៅអញ្ចឹងទៅគេឲ្យធ្វើនេះធ្វើនោះទៅប្រកបដាក់នេះប្រមាណម៉ានអញ្ចឹងទៅឃើញទេបោកមិនត្រឹមតែលុយទេបោកទាំងខួរក្បាលរបស់យើងទៀតវែងពេញទៅស្រុកហើយយើងទៅរត់រីចម្រើនអីវាទល់ទៅដូ concept ហ្នឹងថាការងារលោកស្អីគេការងារលោកអីគេត្រូវរៀនឲ្យចេះពុទ្ធវចនៈហ្នឹងច្បាស់លាស់មិនបានប្រតិបត្តិល្អឥតខ្ចោះយ៉ាងណាក៏ដោយក៏ប៉ុន្តែចេះសំខាន់ណានៅភូមិវាគេចេះច្រើនណាអឺវិមាននិកាយផ្សេងខ្លះគេគោរពធម៌វិន័យបានល្អខ្លះគេអត់ទៅគោរពនិកាយខ្លះប៉ុន្តែគេអត់ឆ្លោះគ្នាទេពីព្រោះអីគេចេះទាំងអស់គ្នាភាកច្រើនគេចេះក៏មានភ្លើមួយមួយដែរដូចព្រះរហន្តអីរហាមទៅទីក្មេងហ្នឹងមកពីភូមិមានដែរក៏នៅតែមានអញ្ចឹងដែរប៉ុន្តែភាកច្រើនគេចេះអញ្ចឹងមេនិកាយមួយមួយគេអត់ឆ្លោះគ្នាទេគ្រាន់តែដឹងថាគេដឹងដែរបើថាណាធ្វើល្អគេអបអរសាទរគេធ្វើអត់បានខ្មែរយើងអត់មានអាលក្ខណៈហ្នឹងណាញោមបើឃើញគេធ្វើល្អជាងហ្នឹងគិតតែគេកាច់ត្មងអញ្ចឹងអាចដែលយើងប្របាក់ដោះនៅក្នុងសង្គមយើងហ្នឹងគឺអញ្ចឹងហ្នឹងអាធัวចំណែនអញ្ចឹងបានស្មាននិយាយម្សិលមិញថាដូច្នេះហើយបានជាក្នុងសង្គមខ្មែរយើងហ្នឹងរស់ហេរ៉ូដែលនៅជីវិតគ្មានទេទល់តែងាប់ហើយបានគេលើកជាហេរ៉ូអ្នកណាធ្វើល្អប៉ុណ្ណាក៏ដោយអ្នកណាលះបង់ប៉ុណ្ណាក៏ដោយដរាបណាអ្នកឯងនៅជីវិតគ្មានពីណាលើកជាហេរ៉ូទេដល់ពេលស្លាប់ព្រឹបបានហេរ៉ូព្រោះអីព្រោះគេឈប់ចំណែនងាប់ហើយនោះចឹងហើយហ្នឹងហើយប៉ុណ្្នឹងចឹងណាស្មាននិយាយឡើងហត់ប៉ុណ្្នឹងចឹងនិយាយទៅទៀតក៏នៅតែប៉ុណ្្នឹងណាបាទបាទហ្នឹងហើយបាទអឺមែនតែនទៅរាល់ថ្ងៃអាត្មានិយាយមួយបរទេសស្រួលជាងនិយាយមួយខ្មែរញោម honestly អាត្មាទៅណាមកណាអាត្មាមិនសូវរវល់គេអាត្មាជិះ Uber Uber ក្នុង10នាទីអាត្មាបយល់គាត់យល់9នាទីហើយរយៈកាលជិះតែកន្លះម៉ោងទៅ1ម៉ោងឯងយល់មកពួកយើងដោះផ្លាកអ្នកកាន់សាសនាអីចេញនិយាយតែ real life ហ្នឹងពួកគ្រប់គ្នាវាមានអាហ្នឹងតែនិយាយមានមកហ្នឹងហើយដូចជាពុទ្ធសាសនាយើងនិយាយ it's a real life ដូចនិយាយតែគេមិនឲ្យលួយប្លន់មិនឲ្យច
ឈិតទីមិនអីសោះបែបយ៉ាងចូលទៅក្នុងតែក្នុងណាត្រាត្រាត្រាបាទបាទបាទវិជ្ជាកម្មវិជ្ជាសុខតាពុទ្ធសាសនារៀនពីអីមុនជួនកាលដែលព្រះមហាឯកម្ដាយបានរៀនពីណាទូគាត់ចឹងមិនដែលរៀនបានជាគួរច្បាប់អីទេដូចជាតាយើងមក family យើងដឹងថាពុទ្ធសាសនាយើងត្រូវគឺអត់មានអីភូតកុហកអត់មានអីខ្លន់អីគេអាហ្នឹងតែជាហ្នឹងហើយបាទបាទពីយល់ប្រាប់ទៅប៉ុណ្ណឹងទៅគេថាឲ្យវាតាមពុទ្ធសាសនាវាមានប៉ុណ្ណឹងបាទចឹងប៉ុណ្ណឹងចុះបាទចាប់